ថ្ងៃនេះអ្នកលក់មកប្រាប់ពីtechnique វាយគ្រីមកាហ្វេឲ្យចេញខាប់ខាប់គ្រីមគ្រីមចឹងសំខាន់ចាក់ចេញពីកែវណាសម្រាប់កាហ្វេដែលយើងប្រើថ្ងៃនេះគឺ Nescafe Gold Rich Aroma លេខ5កាហ្វេនេះគឺអ្នកលក់លក់ដាច់មែនតើរសជាតិគេដិតឆ្ងាញ់ល្មមអត់ជូរអត់ឈាមអត់ភ្លាវអីទាំងអស់តម្លៃតែ15ដុល្លារគឺឆ្ងាញ់ញាក់ហ្មងកាហ្វេដាក់ពីស្លាបព្រាបន្ទាប់មកយើងលាយជាមួយនឹងទឹកដោះគោស្រស់ត្រជាក់ណាបន្ទាប់មកវាយជាមួយ mixer ឬក៏ម្រាប់កូរកាហ្វេហ្នឹងឲ្យឡើងគ្រីមបែបនេះទឹកដោះគោអ្នកទាំងអស់គ្នាប្រើកាន់តែជាក់គឺងាយស្រួលកាន់តែឡើងគ្រីមតែម្ដងអ្នកលក់អត់និយាយលេងទេណាពេលដែលយើងវាយគ្រីមចឹងហើយគឺចាក់ចេញពីកែវឯងអត់មានបានស្ពិនភ្នែកទេតែកុំប្រើទឹកដោះគោខាប់ឲ្យសោះបន្ទាប់មកគឺអ្នកលក់ប្រើជាមួយនឹងទឹកដោះគោខាប់ផ្កាឈូកដែលជាទឹកដោះគោកូនខ្មែរហើយចាំយើងវាយជាមួយ mixer មួយតង់ទៀតដើម្បីឲ្យទឹកដោះគោវារលាយជាមួយនឹងកាហ្វេចូលគ្នាអ្នកទាំងអស់គ្នានឹងឃើញចំណុចខុសប្លែកឯងគឺ foam របស់យើងគឺចាប់ដើមទន់ហើយទៅណាអ្នកទាំងអស់គ្នាដល់វគ្គចាក់ទឹកដោះគោស្រស់ហើយចុងក្រោយអ្នកទាំងអស់គ្នាទទួលបានគ្រីមកាហ្វេមួយដែលល្មួតទន់ណាហើយពេលដែលចាក់ទៅគឺវាអត់លាយជាមួយនឹងទឹកដោះគោទេtechnique ខុសគ្នាតែបន្តិចបន្តួចទេអាចធ្វើឲ្យរសជាតិកាហ្វេក៏ដូចជារូបរាងកាហ្វេរបស់អ្នកទាំងអស់គ្នាខុសគ្នាបានមួយកែវនេះឲ្យបន្ទុកប្រហែលដែរអរគុណច្រើន។